រដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកកើតរិទ្ធបានប្រកាសថាលោកនឹងចុះចេញពីតំណែងភ្លាមៗប្រសិនបើអតីតអគ្គញាស្រីស៊ីណាជាប់ទោសត្រឹមតែ2ឬ3ឆ្នាំការថ្លែងយ៉ាងដូចនេះរបស់លោកកើតរិទ្ធធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មាននីរោសៀលថ្ងៃទី26ខែមិថុនាជុំវិញឃាតកម្មដែលបានប្រព្រឹត្តដោយអតីតអគ្គញាស្រីស៊ីណានិងក៏ជាការឆ្លើយតបចំពោះមតិរិះគន់ដែលថាប្រព័ន្ធច្បាប់របស់កម្ពុជានឹងមិនអនុវត្តទោសឲ្យបានពេញលេញចំពោះឧក្រិដ្ឋជនស្រីស៊ីណាខ្ញុំសូមបញ្ជាក់ក្នុងរឿងនេះប្រសិនបើឈ្មោះនេះមិនត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារដោយអំពើបាញ់បហាសម្លាប់មនុស្សដល់ខូចខើប៉ុណ្ណាឬក៏អ្នកនេះជាប់ពន្ធនាគារត្រឹមតែ2ឬ3ឆ្នាំសម្រាប់ការបាញ់បហាដ៏សាហាវបែបនេះខ្ញុំក៏ប្រហែលជាមិនធ្វើការក្នុងវិស័យច្បាប់និងយុត្តិធម៌ទៀតទេហើយបើសិនជាមានករណីទៅបែបនេះមែនខ្ញុំត្រូវមានការទទួលត្រូវមួយទៀតអញ្ចឹងខ្ញុំយកឱកាសនេះដើម្បីបញ្ជាក់ជូនទៅដល់បងប្អូនអ្នកសារព័ត៌មានថាប្រសិនបើបុគ្គលនេះមិនត្រូវបានកាត់ទោសឬត្រូវបានកាត់ទោសដូចគេនិយាយថាជាប់ពី2ឆ្នាំចេញទៅវិញខ្ញុំអ្នកទទួលត្រូវមុនគេហើយទោះត្រូវអត់មានអីគឺមានតែដើរចេញឈប់ធ្វើការងារផ្នែកច្បាប់មករៀនច្បាប់មកជាតិអីករណីប៉ុណ្្នឹងទៅយ៉ាងអញ្ចឹងអត់មានបន្ថែមពីនេះលោកកាត់រិទ្ធក៏បានបញ្ជាក់ដែរថាលោកនឹងដាក់ឈ្មោះឧក្រិដ្ឋជនស្រីស៊ីណាទៅក្នុងបញ្ជីខ្មៅដែលនឹងពុំទទួលបានការបន្ធូរបន្ថយទោសនៅពេលតុលាការសម្រេចសាលក្រមផ្ដល់ទោសជាស្ថាពរការដែលពុំមានវិធានការបន្ធូរបន្ថយទោសដោយលោកកាត់រិទ្ធបញ្យល់ថាគឺមកពីករណីឃាតកម្មនេះមានភាពសាហាវខូចខើគឺក្នុងសំណុំរឿងឃាតកម្មដ៏សាហាវបែបនេះស្ថាប័នអនុវត្តច្បាប់ត្រូវតែធ្វើកិច្ចការងារដោយមឹងម៉ាត់និងប្រកបដោយការទទួលត្រូវពោះដើម្បីធានាថាឃាតករនឹងមិនអាចរួចខ្លួនពីសំណាញ់ច្បាប់បានជាដាច់ខាតហើយក៏មិនមានវិធានការបន្ធូរបន្ថយក្នុងទម្រង់ណាមួយឡើយក៏ដោយចំពោះករណីនេះក្នុងនាមខ្ញុំជារដ្ឋមន្ត្រីសុខាភិបាលនិងជាប្រធានគណៈកម្មការជាតិដើម្បីពិនិត្យនិងវិចម្លៃបញ្ជីឈ្មោះតន្ត្រិតស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសខ្ញុំនឹងស្នើសុំទៅគណៈកម្មការជាតិដើម្បីដាក់ឈ្មោះជននេះទៅក្នុងបញ្ជីនិយាយថាជនឧក្រិដ្ឋជនសាហាវសាហាវដែលមិនអាចទទួលបានការស្នើសុំការបន្ធូរបន្ថយទោសនិងលើកលែងទោសបានឡើយសូមជម្រាបថាឧក្រិដ្ឋជនស្រីស៊ីណាត្រូវបានអัยការអមស្រីដំបងរាជធានីភ្នំពេញសម្រាប់ចោទប្រកាន់3បទល្មើសដែលស្ថិតក្នុងសំណុំរឿង2ដាច់ដោយឡែកពីគ្នារួមមានបទឃាតកម្មបទប៉ុនប៉ងឃាតកម្មនិងបទកាន់កាប់និងប្រើប្រាស់អាវុធខុសច្បាប់ដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់15ឆ្នាំនៅក្នុងសំណុំរឿងនីមួយៗ